ai chăm lịch cho mà lẽ đa vì ca trong chỉ mất sầm này được bảo ai này anh ban là bay hai là chân hai men tí come on Trời phong nè nó các bạn đấy chưa chập phong chẳng tiếp phong Davika anh cầm ton rốt từ na Davika anh chăm cái nẹp phong lốp account Instagram được bằng liền cháu rồi sầm lấp luôn anh chưa được khai chìm mật được kia rồi hôn เรื่องอินฟลูเอนเซอร์ดาวิกามัดจิตีนึกระลึกมุ้ยปีใบเย่ฉันมีแนบ follow 500k ให้ตีบัมพอดฉันเฟอร์เวียบ้านให้ดาวิกาเชียบกลสไลดอลลใบชมัวในเลือกบันไดสังคมมันเนี้ยเนียงมีจำนวนเนี่ยตามด้านจิตราในขนม account Instagram ระบาดเนียงได้ซาตายสำหรับปิดทอมจิตระบาดเนียงบุกจมวยนึงเต็บกระสอบดับเปิลประสาปีกำนาระบาดเนียงพองใดสบายจัดนะจำนวนเนี่ยตามด้านการแต่จานให้สังคมทัชนำนี้หนึ่งมีอีเมลพยามาดักการเงี้ยการแต่จานเอาชมเฟื่อพองจ้าจ้าเอาคนแอกกรุบนี้สำหรับ 500k follower จงเนี่ยนะคอมมาทมันนี้ไล่พลายมันเลยประกอบจะมีแนะตามด้านไบโออินสตาแกรมระบักชมให้ในเมียนการเงินทำไมโจลเมนตี้อัลโหลจำเบบซัวเนี่ยจำดาวิกาเมียนการเงินไว้แดดเอาชมเฟอร์เมนตี้จงให้เนี่ยนั่นเจ๊ไม่ก็เอาตอบจังมาไปได้สวานติดดังอัลโหลจำเบบซัวจ้าเนี่ยจำดาวิกาเมียนการไว้เอาชมเฟอร์เมนตี้อัลโหลบัสันจะคอลมาขนมกดบ่มน้องโก้หรือก็รำคัญนี่ฉันสมทวกาบัดเล่จะบ้านเนี่ยให้นะใส่แก่การมันตอนหลับไปในสควอตเนี่ยซ้ำเราจะไปบ้านหลับไปเพลกจำบ้านช่วยจะเพลกให้จำใบเลือกตัวสับจำทวดไอ้เนี่ยไอ้เชี่ยเป็นอะไรลอบสเตเมนต์บ้านเชี่ยหนึ่งเจี๊ยบเปียบแบบนี้มากันขยมมาเลยตัวสับกับบ้านบัดตื้อโดยดาวิกาจับดำเงือชงอจีครั้งได้เนียงมันดังท่านเนี่ยได้ในใจตัวซ้ำจมวยเนียงอับบันมันนี่เชี่ยหน้าโนตีมาจีในกรมตรวจบาลตรวจกรมหนุ่มลงกูนี่ไอ้ซ่ายุบนี้หนึ่งมีการประกวดเอาจุดเชื่อระเวียงฮอลแลนด์หนุ่มอุซเบกิสถานย่อมหนึ่งมือการใส่มันตอบตัวให้แดกการตูตีในเลยเกหะตุ่มป้อนในกูตกเจ็ดวันไอจับดำงี้กรอนแต่จอชมูจมวยหนึ่งโปรโมโกดรู้ทั่วแกดับประดับบงสไปโรกูฮอลแลนด์หนึ่งอุซเบกิสถานรู้เชื่อการตูตีระบาดเนี่ยดับจำนวนตึกประให้จุดบรรเจจิกาสลัดเนี่ยดับหนึ่งดอกประตามวิธีนะแต่เนี่ยงี้สู้บ่มพอดตามระยะ ABA วิ่งแบงพีเพตรูมันนี้หรือสมัยแต่รูปไปบันคริปโตสำหรับในเลนทำไมก็ไอตัวมันประวันสฟากมพองได้ดักกรอนแต่ปราโปรโมโกดmotion 100ตัวปีจชมูหนึ่งดักประเลิกดำบงเนี่ยก็จับประดามรมเลิกเจออัตติกาได้การมันตอนเมียนชมูละใบละบังดาวิกาเมียนชมูเป็นปัญจุขาอายุมาเผยใบชน้ำขนมชน้ำปีป้อนมาเผยบุญฮัลโหลสวัสดีแฟนๆต่างออกนี่จำดาวิกาตลับมาวันให้นะใบคณียูให้หนักนะขึ้นจำบัดเกียร์ในเลือดงานนังตีจำชื่อให้นึกแฟนๆดอลให้เพลย์ follow พองนะจำจำ follow back เว้นนะไล่จะรุกจำมวยจำซองเป็นปรำอันเนาะดาวิกา friendly girl นะจ๊ะจำนวนตัวเลขเนี่ยเมื่อขนมการไล่ตัวระบาดดาวิกาก่อการล้างปีมือทั้งไงเติมมือทั้งไงระหดดอสำนักระบาดเนียงหมกดอลaccount ระบาดดาวิกาประตูจำนวนเนี่ยตามด้านระหดดอล10k followerอัดบันเมื่อมาเพลทซะไม่กันแอบโฟโล่ลางเรือนคลั่งมันเลยโอ้ยหายเทเลกราฟมีพิชิตแต่โตมาชานมันเลยสวัสดีโอนบ้องมาไปข้างกรมหุ้นสบุกเกาะซอกมาละใบขนมสรงบ้องจังเกาะโอนไอโปรโมทผลิตภัณฑ์บ้องมุ้ยนะมาจับร้อมบ้องจังกงตราจมวยโอนมวยชนำปิ้ง
ចាចាប់បានតាបងអញ្ចឹងតែយើងអាចណាត់ជួបគ្នានៅហាងកាហ្វេបានអត់ចុងសប្តាហ៍នេះខ្ញុំទំនេរអាឡូម៉ាលីដាវីកាអញទំនេរអត់ថ្ងៃនេះខ្ញុំអត់សប្បាយចិត្តទេចង់ចេញទៅក្រៅអូខេចាំតិចណាខ្ញុំរៀបចំខ្លួនហើយនឹងអាចទៅយកឯងអូខេបានគ្នាចាំឯងនៅផ្ទះណាដាវីកាទាញម៉ូតូមុខបន្ទប់ជួសជិះចេញទៅឈប់នៅមុខផ្ទះម៉ាលីពួកគេដឹកគ្នាចេញទៅកន្លែងចាស់ដែលតែងតែទៅជជែកគ្នាលេងអរគុណណាស់ដាវីកាអញចាំតែម្នាក់គត់ដែលតែងទៅនៅក្បែរគ្នាពេលដែលគ្នាកើតទុកគឺមានតែឯងម្នាក់ទេអញកុំគិតច្រើនអីត្រូវគិតថាទោះមានរឿងអ្វីកើតឡើងក៏ដោយក៏ឯងមានមិត្តម្នាក់នេះនៅជាមួយឯងជានិញចុះឯងមានរឿងអីនៅក្នុងចិត្តមែនទេមែនហើយគ្នាមានរឿងនៅក្នុងគ្រួសារម៉ាក់គ្នាឈឺខ្លាំងណាស់ត្រូវការលុយវះកាន់តែគ្នាអត់មានលុយវះកាត់ទេហើយចំនួនប្រហែលទៅ$50,000ព្រះអើយនេះចំនួនច្រើនណាស់ណាទោះរត់10ឆ្នាំក៏រកមិនបានដែរគ្នាមិនដឹងថាត្រូវជួយឯងដល់របៀបណាទេមិនហើយណាមួយគ្នាអត់មានការងារធ្វើទេនៅពេលនេះសេដ្ឋកិច្ចមិនសូវជាល្អផងហើយនិយាយអញ្ចឹងគ្នាទៅទទួលបានការងារតែគេមិនតាន់អូខេទេតែត្រូវទៅជួបគេសិនមិនអញ្ចឹងថ្ងៃស្អែកឯងទៅជាមួយគ្នាទៅក្រែងបានការងារណាអាចធ្វើបានខ្លះយ៉ាងណាក៏អាចដោះស្រាយបញ្ហាឯងខ្លះបានដែរដាវីកាអញចាំតែម្នាក់កូនដែលតែងតែជួយដល់គ្នាអូខេណាមិនអីទេយើងទាំងពីរនាក់នឹងជាមិត្តនឹងគ្នាជារៀងរហូតសន្យានឹងគ្នាណាចាសន្យាទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយជំរាបសួរលោកបាទជំរាបសួរដាវីកាខ្ញុំផានិតចាលោករីករាយណាស់ដែលបានស្គាល់ហើយនេះគឺជាម៉ាលីមិត្តរបស់ខ្ញុំបាទមែនហើយជួបនេះចង់ពិភាក្សាពីការងារប្រមូលផលិតផលរបស់ក្រុមហ៊ុនយើងដាវីកាគិតកុងត្រាបែបណាដែរបើសិនជាយើងចង់កុងត្រា1ឆ្នាំចាខ្ញុំនឹងយកទៅគិតមើលហើយនឹងប្រាប់ចម្លើយបងតាមក្រោយល្អណាស់អញ្ចឹងអូអញ្ចឹងយើងថតរូប selfie មួយប៉ុស្តិ៍ជុំគ្នាទៅយ៉ាងម៉េចដែរចាល្អអន្តាគួរតែយកគេប្រមាណទៅណោះបើអត់ដែរបានក្រុមហ៊ុនធំតាក់ទងមកផងយក1000ទៅដឹងតិចពេកទៅដឹងគ្នាក៏មិនដឹងដែរមិនម៉ាចាំគេឲ្យតម្លៃវិញទៅស្រួលជាងទៅដឹងជំរាបសួរដាវីកាយ៉ាងម៉េចហើយសម្រាប់តម្លៃថាកាយខ្ញុំចង់ឲ្យតម្លៃសម្រាប់1ឆ្នាំកុងត្រា$10,000កញ្ញាគិតបែបណាដែរអូថាម៉េចខ្ញុំអានច្រឡំទៅដឹង10,000ទេច្រើនម្ល៉េះ$10,000មែនទេបងចាំបងតម្លៃនេះសមរម្យណាស់ខ្ញុំទទួលយកបានបាទប៉ុន្តែលោកថាកែលោកចង់ជួបដាវីកានៅយប់ស្អែកដាវីកាមានពេលទំនេរទេលោកចង់ពិភាក្សាបន្ថែមពីកុងត្រាថាម៉េចចង់ជួបខ្ញុំហីហើយគូឆ្លើយបែបណាទៅបើមិនទៅនេះជាកុងត្រាធំផងខ្ញុំត្រូវតែចាប់យកឱកាសនេះឲ្យបានមិនអីទេគួរតែសាកសិនទៅដឹងចាប់បានខ្ញុំទំនេរខ្ញុំនឹងទៅជាមួយនឹងមិត្តរបស់ខ្ញុំជំរាបសួរលោកម៉ានីខ្ញុំដាវីកាហើយនេះជាមិត្តរបស់ខ្ញុំម៉ាលីបាទជំរាបសួរអញ្ជើញអង្គុយចុះមកតោះជាមួយសិនទៅចាំនិយាយពីរឿងការងារយើងដាវីកានិងម៉ាលីលើកកែវឡើងឈាហើយផឹកមួយកែវហើយមួយកែវទៀននេះសាកមួយនេះវិញម្ដងអ្នករត់តុកយកអាស្រាលេខ1នៅក្នុងហាងនេះមក
បាទលោកអូចស្រានេះខ្លាំងមែនស្រានេះខ្លាំងមែនតើចង់ក្អួតសុំទោសខ្ញុំមិនសូវប៉ិនខ្ញុំសុំទៅបន្ទប់ទឹកបន្តិចសិនដាវីកាប្រហែលជាបានដឹងពីតម្លៃដែលខ្ញុំដាក់ឲ្យសម្រាប់កងត្រាយើងហើយមែនទេចាលោកខ្ញុំបានឃើញនឹងឯកភាពហើយសម្រាប់តម្លៃនឹងខ្ញុំនឹងខំប្រឹងសម្រាប់ធ្វើទីផ្សារសម្រាប់ផលិតផលក្រុមហ៊ុនរបស់លោកល្អណាស់អញ្ចឹងតែខ្ញុំមានរឿងមួយទៀតនិយាយត្រង់តែម្ដងទៅខ្ញុំពេញចិត្តម៉ាលីដែលជាមិត្តរបស់ដាវីកាតើដាវីកាយល់យ៉ាងម៉េចដែររឿងហ្នឹងគឺថាអូយឆ្លើយថាចាំមិនទៅលោកអើយដាវីកាគិតលឿនមកគឺខ្ញុំនឹងជួយនិយាយជាមួយនាងឲ្យលោកបានទេព្រោះខ្ញុំមិនហ៊ានបង្ខំនាងទេចំពោះរឿងហ្នឹងល្អណាស់អញ្ចឹងខ្ញុំនឹងចាំចម្លើយពីដាវីកាវិញតោះឈាមមួយទៀតឈាលោកស្អែកព្រឹកដាវីកាណាត់ជួបនឹងម៉ាលីនៅកន្លែងដដែលហើយយើងមកមានការអីដែរគឺគ្នាមានរឿងចង់ជជែកជាមួយនឹងឯងនឹងណាមិនដឹងថាឯងយល់ព្រមឬក៏អត់ទេតែឯងមានរឿងអីក៏ឆាប់និយាយមកគ្នាមានដំណោះស្រាយពីបញ្ហារបស់ឯងម្សិលមិញលោកមនីដែលជាថៅកែក្រុមហ៊ុនធំដែលគ្នានាំឯងទៅជួបគឺគាត់ពេញចិត្តជាមួយនឹងឯងអូយហើយចាំមិនទៅដល់កងត្រាដែលគ្នាត្រូវធ្វើជាមួយគេបាន$10,000គ្នាគិតពេញមួយយប់ហើយបើឯងទៅជួបជាមួយនឹងគាត់គ្នានឹងចែកឯង$50,000ឯងគិតចាំមិនដែរចឹងណាឯងអាចបានថ្លៃវះកាត់មកឯងដែរគ្នាដូចជាគិតមិនចាញ់ទេគ្នាខ្លាចណាស់ខ្លាចអីគ្នាមើលទៅគាត់ក៏ដូចជាមនុស្សល្អដែរបើឯងជួបគាត់ទៅនៅជាមួយគាត់បានឯងក៏បានលុយច្រើនជាងនឹងទៀតចាស់ណាក៏ជួយដោះស្រាយជីវភាពឯងបានច្រើនណាស់ហើយបច្ចុប្បន្ននេះក៏ឃើញស្រាប់ហើយមិនសូវមានការងារទេមិនប្រកាសទេថាមានការងារហើយបានប្រាក់ខែច្រើនទេឯងគិតឲ្យច្បាស់ទៅនេះជាឱកាសល្អសម្រាប់ឯងហើយណាឲ្យគ្នាសុំគិតមើលសិនណាម្ដាយរបស់អ្នកនាងត្រូវធ្វើការវះកាត់ឆាប់នេះមិនអាចទុកយូរជាងនេះបានទៀតទេមិនចឹងទេគាត់អាចរស់បានត្រឹមតែរយៈពេល1ឆ្នាំប៉ុណ្ណោះចុះបើសិនជាវះកាត់ហើយតាមម្ដាយខ្ញុំមានសង្ឃឹមជាសះស្បើយពីជំងឺនេះដែរទេលោកគ្រូខ្ញុំមិនអាចធានាសម្រាប់ការវះកាត់នេះបានទេត្រឹម50អ្នកនាងត្រូវសញ្ញេទទួលខុសត្រូវបើសិនជាការវះកាត់នេះមិនជោគជ័យគាត់នឹងស្លាប់តែម្ដងអាឡូម៉ាលីដាវីកាគ្នាបានគិតហើយដោយអានិយាយមិនខុសទេពេលនេះគ្នាពិតជាត្រូវការលុយចាំបាច់ណាស់អញ្ចឹងគួរតែសាកល្បងតែយើងអាចទៅជួបគាត់ពេលណាតែគ្នាខ្លាចណាស់គ្នាមិនហ៊ានទៅតែម្នាក់ឯងទេមិនអីទេអញក៏ភ័យអីចាំគ្នាទៅជាមួយនឹងឯងថ្ងៃនេះម៉ាលីស្អាតណាស់ចាអរគុណលោកហើយលោកមនីសរសើរតែម៉ាលីអត់មានសរសើរខ្ញុំអីបន្តិចសោះហ្មងនេះខ្ញុំអន់ចិត្តណានេះអញ្ចឹងខ្ញុំមានតែបណៃខ្លួនឯងបន្តិចហើយតោះបុគ្គលិកចាំជួយយកវីស្គីអាខ្លាំងមួយដបមកបាទលោកនេះជាស្រាល្អជាងគេប្រចាំនៅហាងនេះល្អណាស់ឥឡូវចេះទៅយើងភ្នាល់គ្នាទៅអ្នកណាផឹកបានច្រើនជាងគេនឹងបានលុយនៅលើតុនេះហើយខ្ញុំប្រកាសជាលេងហើយតែគ្នាមិនសូវប៉ុនផឹកទេណាមិនអីទេតោះចាំគ្នាផឹកជំនួសឯងអូយខ្លាំងរបស់គេមែនខ្លាំងមែនកញ្ញាដាវីកាមិនធម្មតាមែនខ្ញុំប្រហែលជាសុំចាញ់ហើយគ្នាដូចជាមិនស្រួលទេចង់ស្វឹងហើយ
ដូចចង់ក្អួនម៉ាម៉ាគ្នាជូនអញទៅបន្ទប់ទៅចាំមិនហើយមិនឈប់ផឹកទៅគ្នាចូលបន្ទប់តឹងតិចសិនអញចាំនៅខាងក្រៅនឹងហើយណាដាវីកាដើរចេញមកខាងក្រៅនាងបានឃើញម៉ានីយកម្សៅអ្វីមួយយ៉ាងចាក់ចូលទៅក្នុងកែវរបស់ម៉ាលីយ៉ាងម៉េចហើយម៉ាលីទៅរួចទេមើលទៅខ្ញុំនេះដូចជាទៅលែងរួចដែរហើយមើលទៅខ្ញុំប្រហែលជាចាញ់ហើយបើម៉ាលីនិងដាវីកាផឹកមួយកែវនេះទៀតខ្ញុំដឹងតែចុះចាញ់ហើយបានតើមួយកែវនេះទៀតណែឈប់សិនអូយអញអត់អីណាយគ្នាមិនអីទេបានចឹងគ្នាផឹកមួយកែវចុងក្រោយនេះដែរអស់ហើយអញ្ចឹងលុយនេះបានមកខ្ញុំនឹងម៉ាលីហើយណាមែនហើយបងទៅលែងរួចហើយបងចាញ់ហើយយប់នេះម៉ាលីចាំបងជូនទៅផ្ទះឮថាតាមផ្លូវទៅផ្ទះអូនស្ងាត់ផងដាវីកាកញ្ញាទៅផ្ទះមុនចុះចាអញ្ចឹងសុំផ្ញើម៉ាលីមិត្តខ្ញុំម្នាក់ផងណាអេឈប់សិនណែគ្នាដូចជាស្វឹងហើយណាមិនអីទេឲ្យលោកម៉ានីជូនឯងទៅផ្ទះទៅ